ឡានអគ្គិសនីវៀតណាមសាក15នាទីជិះបាន170គីឡូនិងមានលក់នៅអាមេរិកជាលើកដំបូងក្រុមហ៊ុនផលិតរថយន្តវៀតណាមដែលមានឈ្មោះថា VinFast កំពុងតែត្រៀមខ្លួនដើម្បីនាំយកជំនាញអគ្គិសនី Model VIP 34ទៅលក់នៅលើទីផ្សារអាមេរិកជាលើកដំបូងបំផុតរថយន្ត VinFast VIP 34ដែលនឹងក្លាយទៅជាគូប្រជែងរបស់ Model Tesla Mavic នេះមានកម្លាំងត្រឹមតែ142សេះតែប៉ុណ្ណោះហើយប្រើប្រាស់ប៉ុង1វិលកង់និងមានអាគុយទំហំ42គីឡូវ៉ាត់ម៉ោងដែលអាចឲ្យវារត់បានចម្ងាយសរុបចំនួន300គីឡូម៉ែត្ររាល់ពេលសាក់លើពេញម្ដងជាមួយគ្នានេះដែរក្រុមហ៊ុនវៀតណាមខាងលើក៏បានកាន់អាហារបាសាក់ប្រើពេលត្រឹមតែ15នាទីប៉ុណ្ណោះលើពីនេះទៅទៀតវិស្វសាស្ត្របន្ថែមថារថយន្តរបស់ខ្លួនត្រូវបានផលិតឡើងយ៉ាងល្អហើយហ៊ានផ្ដល់ការធានារហូតដល់10ឆ្នាំឯណោះគួរឲ្យដឹងថារថយន្ត Vespas VIP 34ជាប្រភេទរថយន្ត SUV អគ្គិសនីខ្នាតតូចហើយនឹងផ្ដល់ជំនួសដូចជាប្រភេទក្រហមខ្មៅខៀវទឹកប្រាក់ណោតនិងពណ៌សផងដែរចំពោះតម្លៃរបស់វា